ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្រណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាទឹកចិត្តអ្នកគ្រូប្រុសតែមិនចង់ឲ្យសិស្សល្ងង់តើបខំប្រឹងលះបងគ្រប់យ៉ាងទោះត្រូវឈរបង្រៀនក្រោមដើមឈើក៏ព្រមចាសចាស់ថ្មីថ្មីនេះមានរឿងដល់គូឲ្យសង្វេគចិត្តយ៉ាងខ្លាំងដោយសារតែមានការបង្ហោះ អំពីទិដ្ឋភាពរបស់អ្នកគ្រូម្នាក់ដែលបានបង្រៀនក្មេងៗហាលថ្ងៃនៅក្រោមដើមឈើអ្នកគ្រូលះបង់ខ្លាំងណាស់អ្នកគ្រូមកបង្រៀនក្មេងៗរាល់ថ្ងៃបើទោះបីជាត្រូវឈរបង្រៀនហាលភ្លៀងហាលថ្ងៃក៏អ្នកគ្រូអត់ធ្មត់ស៊ូទ្រាំដើម្បីនមស្ការដល់ធំធេងព្រោះចង់ឲ្យក្មេងៗ មានចំណេះដឹងនិងមានអនាគតភ្លឺស្វាងដើម្បីជាធនធានមួយសម្រាប់ជួយសង្គមជាតិឲ្យរីកចម្រើនទៅថ្ងៃខាងមុខជាក់ស្ដែងនេះបើយោងតាមការបង្ហោះរបស់ម្ចាស់គណនី Facebook មួយដែលមានឈ្មោះថាខ្ញុំជាតៃកងឡានបានធ្វើការបង្ហោះវីដេអូដោយភ្ជាប់មកជាមួយនឹងការសរសេររៀបរាប់បែបនេះថា ថ្ងៃច័ន្ទទី11ខែ1 2021ខ្ញុំបានបើកឡានទៅចាក់បេតុងតាមផ្លូវលបឿនលឿនរួចក៏បានឃើញអ្នកគ្រូម្នាក់វ័យចំណាស់គាត់កំពុងបង្រៀនសិស្សឃើញហើយគួរឲ្យអាណិតដោយសារបញ្ហាកូវីដ-19តើសិស្សមិនបានទៅរៀននៅសាលាទឹកចិត្តអ្នកគ្រូចា៎ ចាស់ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាស់ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាស់ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបបណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា